កដក្លាន់អើយក្លាន់នៅអាណារៀបផ្ទណាតាមបានរួមប្រាណស្រស្រីអាសូក្លាន់មិនគូក្លៀនទៀតណាយមិនដូចស្រីក្លិនអាយមិនមានទីបីរៀបអាឡៃខ្សៃឯលើព្រោះចង់បានប្រាណសុខដា